ជាថ្មីនៅក្រុងបាត់ដំបងខណៈដែលជនប្រដាប់អាវុធចំនួន4នាក់កាន់កំភ្លើងវែងខ្លីដើរពេញវាលស្រែ បន្ទាប់ពីមានករណីប្លន់ជាបន្តបន្តគ្នាមិនបានប្រមាណផងក៏មានករណីភ្នាក់ផ្អើលមួយបានកើតឡើងខណៈប្រជាពលរដ្ឋប្រទះឃើញក្រុមជនសង្ស័យ4នាក់កាន់កំភ្លើងវែងខ្លីដើរកាត់វាលស្រែហាក់ដូចជាបំរុងធ្វើសកម្មភាពបទល្មើសណាមួយក៏មិនដឹង ហេតុការណ៍នេះបានកើតឡើងកាលពីវេលាម៉ោង7យប់ថ្ងៃទី14ខែធ្នូមិនសមមិញនៅចំណុចវាលស្រែចេញពីភូមិព្រៃស្វាយស្រុកសង្កែខេត្តបាត់ដំបងបើតាមប្រភពពីប្រជាពលរដ្ឋបានឲ្យដឹងថានៅអំឡុងពេលកាត់ហេតុគាត់បានប្រទះឃើញបរិបុរនេះពីរនាក់ស្លៀកឯកសណ្ឋានប៉ូលីសនិងពីរនាក់ទៀតស្លៀកពាក់ស៊ីវិលប្រដាប់ដោយកំភ្លើងប្រភេទ ពេលនោះគាត់បានសួរទៅកាន់ពួកគេហើយពួកគេឆ្លើយថាពួកខ្ញុំជាសមត្ថកិច្ចស្រុកបណ្ណនកំពុងស្វែងរកចាប់ចោលដែលប្លន់នៅឯបាត់ដំបងកាលពីថ្ងៃមុនដែលមានការសង្ស័យគាត់ក៏រាយការណ៍ទៅសមត្ថកិច្ចតែម្ដងពេលប៉ុនករណីនេះសមត្ថកិច្ចបានបញ្ជាក់ថាក្រោយពីទទួលសេចក្តីរាយការណ៍ភ្លាមកម្លាំងជំនាញដឹកនាំផ្ទាល់ដោយលោកឧត្តមសេនីយ៍ត្រីជេតវណ្ណីស្នងការរងទទួលបន្ទុកប្រមត្តនបានដាក់ពង្រាយកម្លាំងគ្រប់គោលដ
อัตสัญญาณจนสงสัยเตียงบนเนี่ยบานในลายนูเต